យមកពីណាវាច្រើនមែនអូនណា សង្សារពួកខ្ញុំអូយស្វីទៅនោះមិននោះហើយបកុយមានសង្សារ ចរត់អើហេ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  ស្បាយមែនអូនណា ធ្វើគេ ចាក់បាល់ស្រែលេលោវិញហ្នឹងចឹង កាញ់ចាស់ទេ អាម៉េចមកអូនណាលឺលឺគេមកអាទុកវាយវាយគេប្តឹងអូនឯងនេះ ប្រងមិនឲ្យពួកខ្ញុំមាត់អីតិចអីប្រងឲ្យដេកបិទមាត់ចិត្តត្បងអី ចំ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 មិនដែលឃើញយកសម្រាមចុះក្រោមទេឥឡូវមែនអើយនេះមិនស្អាតរូបឆោមទេអន់ទាំងអស់ ស្រាប់អញឡូពូខ្ញុំមកដល់ហើយ ចុះមកតោទុកណា នេះមិនរាញ់ខ្ញុំទៅ អត់ហើយ ចាប់ និយាយពូភ្លេចស៊ូឲ្យបងនៅគ្នាម៉ានអ្នកបន្ទប់ មានសួរអញ្ចឹងទេពូ អត់ទេតែនៅគ្នាច្រើនពូឲ្យនៅទេជេ ជួបបើសង្សារពួកខ្ញុំមកលេងអត់បានទេ អាមានសង្សារទៀតទៅនិយាយឯងត្រូវមានសង្សារមកដែរមែនជេ មកម្ដងម្ដង អូបើចង់នេះចាំពូសុំអាតាញ៉ាំបានកូពីអូនពីរនាក់មកផង ពួកឯងយកតាញ៉ាំបានសង្សារខ្ញុំឆ្នះដែរ អត់ទេ ពួកខ្ញុំដូររហូតហ្នឹង អាសង្សារហ្នឹង ចា អាអើយភ្លេចស៊ូឯងពីរនាក់ធ្វើកាយដែរ ចាំមិនសួរធ្វើការងារអីឲ្យតែមានលុយដាក់បងថ្លៃបន្ទប់ឯងហ្នឹងបានហើយ ក៏ចង់ដឹងបានបោះឡើងមើលបន្ទប់យង ចា មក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  ចា អើយមកពីណាវាច្រើនមែនអូនណា សង្សារពួកខ្ញុំមុនមកណយប្រាប់ឯងហើយតា និយាយទេ អូយស្វីទៅនោះមិននោះហើយបកុយមានសង្សារ ចរត់ អូគុំនិយាយមានលកាច់អញអត់ចូលចិត្តទេរាប់អានបងប្អូននិងបងប្អូនអត់មានច្បុកច្បល់ចូលគ្នាទេមានអីរាប់អានរាប់អានទៅតាក់តគ្នាយកចូលចិត្តទេអញពងឆាតឲ្យសង្សារអញមកយកនេះ ដាក់ໄວឡើងហើយរត់អើហេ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  អូនស្បាយមែនអូនណា ធ្វើគេ ចាក់បាល់ស្រែលេលោវិញហ្នឹងចឹង បន្ទប់ខ្ញុំតើ ទៅកន្លែងតែថ្លង់ដល់គេ ថ្ងៃទៅចែ ដល់ថ្ងៃតែចែធ្វើការយប់ ប្រងគេតម្រូវតាមចៃចុង អូមកនៅក្បែរគេអត់មានចេះក្រែងទៅគេតិចទេចឹង ចាញ់ចាស់ទេ អូអត់អីចឹងខ្ញុំទៅប្រាប់ម្ចាស់ផ្ទះក៏បានដែរចឹង បងអើយ skin យ៉ាងហ្នឹងហូបមិនអីមិនដែរបងហើយអាហ្នឹងហូបទៅអត់អីណាឯបង អូនចេះដូចពូប្រាប់ដដែលដដែលអញ្ចឹងអូនណាសម្រាប់វីតាមីនពជាភាពចាស់ NAD+ skin យ៉ាងហ្នឹងអូនណាមុននឹងប្រើមុននឹងញ៉ាំអូនឯងនេះកាន់កំប៉ុងទៅផ្ទះពេទ្យចិត្តផ្ទះឲ្យគាត់ជួយមើលថា NAD ជាស្អីហើយអាចញ៉ាំបានអត់អញ្ចឹងអូនហើយចង់បញ្ជាក់ប្រាប់អូនបន្ថែមថាចេះណាមនុស្សយើងម្នាក់ម្នាក់គឺថាមាន NAD នៅក្នុងរាងកាយនៅក្នុងខ្លួនដូចគ្នាគាត់ថាអាយុ20ក្រាស់30ឡើងទៅគឺថាចាប់ផ្ដើមបាត់បង់បន្តិចម្ដងបន្តិចម្ដងពិសេសសម្រាប់អ្នកដែលគាត់ពិបាកចិត្តគិតច្រើនគេងមិនលក់នឿយហត់ជាមួយនឹងការងារណាដែលមានបញ្ហាពាក់ព័ន្ធជាមួយនឹងរបបអាហារប្រព័ន្ធវិហារនិងខួរក្បាលដែលធ្វើឲ្យបាត់បង់អាជាតិ NAD ហ្នឹងអូនហើយ NAD គឺថាគេប្រើទូទាំងពិភពលោកអូនប៉ុន្តែខ្មែរយើងទើបតែមាន NAD+ មុនគេហ្នឹងទេអញ្ចឹងណាហើយសម័យនេះអូនមិនដូចសម័យមុនទេសម័យមុនសម័យជំនាន់យាយតាយើងគឺថាពេលឈឺគឺថាអត់មានប្រើថ្នាំពេទ្យទេតែសបកឈើស្លឹកឈើទេឥឡូវគឺថាមានថ្នាំពេទ្យចឹងបានថាសម័យនេះគឺថាយើងមានបញ្ហាអីតើប្រើនឹងជំនួយអូនមិនអាចធ្វើដូចសម័យមុនបានទេតែរឿងផលិតផលលេបចូលក្នុងពោះយើងចេះភ័យចេះខ្លាចជាប្រយ័ត្នត្រូវហើយប៉ុន្តែនេះសម្រាប់ skin យ៉ាងនេះ NAD+ skin យ៉ាងនេះគឺថាមុននឹងលេបមុននឹងញ៉ាំមុនឯងកាន់កំប៉ុងទៅផ្ទះពេទ្យណាគឺថាប៉ាវបីអញ្ចឹងអូនហ្នឹងហើយហើយញ៉ាំនៅម៉ោងបាយថ្ងៃត្រង់ម្ដង2គ្រាប់អូនណាមកកំប៉ុងហ្នឹង120គ្រាប់ប្រើបាន2ខែតែ32ដុល្លារទេហើយចេះចេះសម្រាប់អ្នកដែលគាត់នេះមានផ្ទៃពោះអំបៅដល់កូនលើឈាមហើយលើជាតិស្ករឬក៏ទឹកនោមផ្អែមហើយនឹងមានបញ្ហាបេះដូងគឺអត់ឲ្យញ៉ាំទេអញ្ចឹងអូនអាហ្នឹងតមគេអាយុ20ឆ្នាំឡើងបានប្រើបានទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងហ្នឹងហើយអីណាទេមក អាឡូអូអូមកអូថៃមែនអូថៃមែនអូអាបន្ទប់ក្មេងៗទៅមកនៅហ្នឹងមែនចេះតែមិនចេះតែមិនអូចាក់ធុងបាសឡូឡាអូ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 ហ្នឹងហើយលើគេប្តឹងប្រហែលបន្ទប់ដែរបាទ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 ចាំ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 ពូប្រាប់ពូគាត់បាទបាទអត់អីអត់អីទេបាទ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 អាម៉េចមកណាលើលើគេមកអាបន្ទប់វាយវាយគេប្តឹងអូនឯងនេះអារឿងចាក់អីនេះធុងបាសស្រ័យអាឡូឡានេះ speaker នេះ ខ្ញុំបាក់តិចតិចទៅពូ តិចតិចអីអាលើគេប្តឹងគ្រប់គ្នាលើអាស្រ័យអាឡូអាឡាស្អីអញញ៉ៃទាំងក្នុងបន្ទប់ទាំងដើរតាមផ្លូវចូលហ្នឹង ប្រងឲ្យពួកខ្ញុំមាត់អីតិចអីប្រងឲ្យដេកបិទមាត់ចិត្តត្បងអី អេឥឡូវចេះណាពូក៏មិនពូជឿតាមគេប្តឹងតាមអីទេពូឃើញចឹងដែរទៅណាឥឡូវចេះបើនេះបើអូនឯងថានៅមិនកើតទេអញ្ចឹងណាអាហ្នឹងអូនឯងចេញពូមិនថៃដែរអាលុយកក់លុយអីវិញពូឲ្យវិញអីទេ ចា ឥឡូវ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 បើចង់នៅស្ដាប់ពូធ្វើតាមបានជាផ្ទៃក្នុងផ្ទះពូ ចា ដៅ ចំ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 ដូចអញសង្ស័យមែនមិនដែលឃើញយកសម្រាមចុះក្រោមទេឥឡូវមែនឆាប់រើអីវ៉ាន់ចេញអត់មានលក្ខខណ្ឌអត់មានកិច្ចសន្យាអីទេអញអត់មានកែអីទៀតទេចុះកូនចៅទៅណាលោកអើយពួកម៉ែអើយឃើញមិនដាច់ចងងាប់ហើយ ខ្ញុំរៀបឥឡូវហើយ អើរីទៅរីអីវ៉ាន់ចេញសម្រាប់ទៅអញប្រមូលបោះចោលអើយនេះមិនស្អាតរូបឆោមទេអន់ទាំងអស់ វីតាមីនពជាភាពចាក់ NAD+ Skin យ៉ាងមិនបាច់ភ័យមិនបាច់បារម្ភទេមុននឹងប្រើមុននឹងញ៉ាំកានកំប៉ុងទៅជាពេទ្យហើយកុំភ្លេចសួរគាត់ថា NAD នឹងជាអ្វីបងប្អូនមនុស្សយើងម្នាក់ម្នាក់កើតមកគឺថាមាន NAD នៅក្នុងខ្លួនគ្រប់គ្រប់គ្នាក៏ប៉ុន្តែអាយុ20ក្រាស់30ឡើងទៅគឺថាចាប់ផ្ដើមបាត់បង់ម្ដងបន្តិចម្ដងបន្តិចពិសេសសម្រាប់អ្នកដែលគាត់ពិបាកចិត្តគិតច្រើនគេមិនលក់ជក់បារីផឹកស្រានឿយហត់ជាមួយនឹងការងារមានបញ្ហាពាក់ព័ន្ធជាមួយនឹងរបបអាហារក៏ដូចជាប្រព័ន្ធលាយអាហារនិងខួរក្បាលនេះបងប្អូនណាប្រើវីតាមីនពជាភាពចាក់ NAD+ Skin យ៉ាងជំនួយបងប្អូន NAD គឺថាគេប្រើទូទាំងពិភពលោកប៉ុន្តែនៅខ្មែរយើងទើបតែមាន NAD+ Skin យ៉ាងបោះជាភាសាធម្មជាតិ24ហ្នឹងទេហើយមកកំប៉ុងនេះមាន120គ្រាប់ញ៉ាំមួយថ្ងៃ2គ្រាប់ម៉ោងបាយថ្ងៃត្រង់អញ្ចឹងមកកំប៉ុងនេះយើងញ៉ាំបាន2ខែតម្លៃត្រឹមតែ32ដុល្លារទេបងប្អូនណាសម័យនេះគឺថាឈឺអីមើលហ្នឹងមានបញ្ហាអីតោះឲ្យយើងព្យាបាលហ្នឹងមិនមែនដូចសម័យយាយតាយើងទេគឺថាអត់មានដែលប្រើថ្នាំពេទ្យទេតើពេលឈឺគឺតែសបកឈើឯស្លឹកឈើទេប៉ុន្តែសម័យនេះគឺថាដូចសម័យមុនទេហើយសម្រាប់បងប្អូនដែលចង់ទិញអាចរកទិញបានតាមតារាងចែកចាយឬក៏តាម pharmacy ឬក៏តាមផ្សារទំនើបបើមិនចឹងទេតាមកន្លែងលក់គ្រឿងអូបឬមួយក៏ឆាតមកពេកក្រុមហ៊ុនសារធម្មជាតិ24